បាទគោរពនឹងជំរាបសួរទៅកាន់បងប្អូនបាទដែលកំពុងតែមើលវីដេអូនេះបងប្អូនណាបាទខ្ញុំបាទចាស់តតាន់បងប្អូនបាទយើងមានអាហើមស្លាយរៀបចំរួចនៅក្នុងឃ្លាំង2គ្រឿងបងប្អូនណាបាទស្រឡាញ់ចង់បានប្រភេទអាហើមលើកមុនយើងលក់អស់បាទដល់ស្តុបយើងទុំរៀបចំរួចបានថ្មីបាន2គ្រឿងហ្នឹងបងប្អូនណាបាទស្រឡាញ់ចង់បានអាចមកមើលបានបាទមួយគ្រឿងនេះយើងនៅចាប់តែស្លាកលេខទេបងប្អូនណាបាទស្លាកលេខបាត់ដបងបាទស្លាកលេខបាត់ដបង 2B បាទឆ្នាំ95ឡានស្អាតស្អាតដូចគ្នាបងប្អូនណាបាទយើងរៀបចំផែនតែមួយទេបាទបងប្អូនអាចមើលបានឆ្នាំស្អាតមួយជុំមួយជុំបាទឯកសារគ្រប់ចំនួនបាទបងប្អូនណាបាទឯកសារពន្ធឆ្នាំជាអីយើងមានគ្រប់អស់ហើយបាទបាទនេះបងប្អូន 2B បាទដបង 2C បាទ64 62បាទប៉ាលេខនេះបងប្អូនបាទសាច់ក្នុងបាទស្អាតយើងថែមស្រោមពុកថែមនេះរួចរាល់ហើយបងប្អូនណាបាទដបលើអីបាទស្អាតអត់មានធ្លាក់មានអីទេបាទស្រឡាញ់ចង់បានមួយគ្រឿងនេះបាទអាចមកមើលផ្ទាល់បានបងប្អូនណា20ជាងទេបាទ20ជាងទេបងប្អូនបាទមួយគ្រឿងនេះក៏95ដែរបងប្អូនណាបាទយើងរៀបរួចពីរគ្រឿងបាទអានេះយើងបានស្លាកលេខវែងបាទនេះចង់ស្លាកលេខវែងហើយស្រេចបាទស្អាតដូចគ្នាបងប្អូនណាបាទស្អាតដូចគ្នាបាទឆ្នាំ95 20ជាងដូចគ្នាបងប្អូនណាបាទស្រឡាញ់ចង់បានបាទអាចតំណតំណងមកមើលផ្ទាល់សិនបានបងមើលសិនបាទឡានយើងរៀបរួចស្អាតស្អាតអស់ហើយបងប្អូនបាទរៀបរួចអស់ហើយសត្វតែក្នុងលឿងបងប្អូនណាបាទក្នុងលឿងក្នុងស្អាតស្អាតណាបាទឲ្យបងប្អូនមើលខាងក្នុងតិចបងប្អូនមើលបាទហើយទ្វារបាទសាច់តាប្លូសាច់ពុកអីស្អាតបាទអានេះស្រួលអង្គុយតុនល្អបងប្អូនណាបាទពុកស៊ីននេះស្រួលអង្គុយបាទឯកសារគ្រប់ដូចគ្នាបងប្អូនណាបាទ20ជាង20ជាងទេបាទស្រឡាញ់ចង់បានតាក់តងមកមើលបានបាទមាន2គ្រឿង